大家好សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំលើកយកមេរៀនភាសាចិនមកចែករំលែកដល់អ្នកទាំងអស់គ្នាបន្តទៀតអញ្ចឹងពាក្យទី1នេះយើងអានថា这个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 យើងបកប្រែថាមួយនេះ这个មួយនេះពាក្យទី2យើងអានថា那个那个那个យើងបកប្រែថាមួយនោះ那个មួយនោះពាក្យទី3យើងអានថា这是这是这是យើងបកប្រែថានេះគឺជា这是នេះគឺជាពាក្យទី4យើងអានថា铅笔铅笔铅笔យើងបកប្រែថាខ្មៅដៃ 铅笔ខ្មៅដៃពាក្យទី5យើងអានថា那是那是那是យើងបកប្រែថានោះគឺជា那是នោះគឺជាពាក្យទី6យើងអានថា錢包錢包錢包យើងបកប្រែថាកាបូបលុយ錢包កាបូបលុយពាក្យទី7យើងអានថា圖片圖片圖片យើងបកប្រែថារូបភាព圖片រូបភាពពាក្យទី8យើងអានថា照片照片照片យើងបកប្រែថារូបថត照片រូបថតពាក្យទី9យើងអានថា热力热力热力យើងបកប្រែថាប្រតិទិន热力ប្រតិទិនពាក្យទី10យើងអានថា黑板黑板黑板យើងបកប្រែថាក្តារខៀន黑板ក្តារខៀនពាក្យទី11យើងអានថា東西東西東西យើងបកប្រែថារបស់ឬក៏វត្ថុ東西របស់ឬក៏វត្ថុពាក្យទី12ជាពាក្យចុងក្រោយយើងអានថា動物動物動物យើងបកប្រែថាសត្វ動物សត្វ動物សត្វចឹងមេរៀននេះផងដែរខ្ញុំលើកយកមកចែករំលែកសារឡើងវិញបើសិនជាបងប្អូនចូលចិត្តការចែករំលែកមេរៀនភាសាចិនរបស់ខ្ញុំកុំភ្លេចជួយ share វីដេអូនេះបន្តផងអរគុណជួបខ្ញុំនៅមេរៀនក្រោយៗទៀត bye bye.